ៅមកទាំងអស់គ្នាជ្រើសរើសកន្លែង save as thai យើងយក PDF នេះមកហើយយើងធ្វើការ save បាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូកន្លឹះខ្លីៗរបស់សាលា Master IT នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញខ្ញុំពីរបៀបនៅក្នុងការរក្សាទុក file word របស់យើងទៅជា file PDFហើយទៅលើទំព័រណាមួយដែលយើងចង់បានអញ្ចឹងឧទាហរណ៍ដូចនៅក្នុងនេះគឺខ្ញុំមានទៅលើ file word មួយដែលមានចំនួនទំព័រគឺ9ទំព័របាទហើយនៅក្នុងនេះខ្ញុំចង់បានតាមេរៀនទី1ទេបាទនេះមេរៀនទី1គឺមានចំនួន2ទំព័របែបហ្នឹងអញ្ចឹងខ្ញុំចង់ save PDF តែ2ទំព័រហ្នឹងទេហើយទំព័រផ្សេងទៀតគឺអត់ចង់បានទេបាទអញ្ចឹងរបៀបនៅក្នុងការធ្វើបែបហ្នឹងបានគឺអ្នកគ្នាគ្រាន់តែចូលមកកាន់ file រួចយើងយក save as បន្តមករើសទីតាំងទុកជាងខ្ញុំទុកនៅក្នុង desktop ណានៅលើ desktop មកហើយខ្ញុំទុកក្នុង new folder បាទតមក file name ខ្ញុំដូរឈ្មោះបន្តិចទៅដូចខ្លាចជាន់គ្នាអូខេខ្ញុំដាក់មួយចឹងទៅ App Master IT មានវីដេអូបង្រៀនជាច្រើនវគ្គជាច្រើនជំនាញងាយស្រួលសិក្សាសិក្សាម៉ងណាពេលណាកន្លែងណាក៏បានសិក្សាជាមួយមេរៀនដែលមានគុណភាពមានទាំងទ្រឹស្ដីលំហាត់អនុវត្តនិងគម្រោងប្រជែងអភិវឌ្ឍសមត្ថភាពមានគ្រូជំនាញជួយដោះស្រាយចម្ងល់និងជំរុញការសិក្សាផងដែរចង់រៀនចេះបានលឿនចង់ចំណាយប្រាក់តិចហើយរៀនចេះបានច្រើនសិក្សាលើ App Master IT ប្រឹក្សាចុះឈ្មោះចូលរៀនថ្ងៃនេះដើម្បីទទួលបានប្រូម៉ូសិនពិសេសតើមកទាំងអស់គ្នាជ្រើសរើសកន្លែង Save as Thai យើងយក PDF នេះមកហើយចេញមុខងារមួយគឺ Option យើងចុចមកឆ្វេងលើ Option មកតើមកចេញផ្ទាំងបែបណាមួយទៀតតើគ្នាថិចនៅត្រង់កន្លែង Page អញ្ចឹងដល់ពេលយើងថិចមកគេដាក់ From ហើយនិង To From នេះបានន័យថាទំព័រដែលយើងចាប់ផ្ដើមហើយ To បានន័យថាទំព័រដែលយើងបញ្ចប់ទៅវិញអញ្ចឹងចាប់ផ្ដើមពីទំព័រណាដល់ទំព័រណាឧទាហរណ៍តែមិញហ្នឹងខ្ញុំចង់បានពីទំព័រទី1ដល់ទី2អញ្ចឹងខ្ញុំដាក់ From 1 to លេខ2អញ្ចឹងទៅខ្ញុំដាក់ទៅសេលេខ2មកអូខេបន្តមកទៀតយើងចុច OK អញ្ចឹងមកហើយយើងធ្វើការ Save អញ្ចឹងពេលដែលយើង Save មកគឺយើងទទួលបានទៅលើ file PDF មួយដែលមានទំព័រតែ2ហ្នឹងតែអូខេបាទអញ្ចឹងសរុបមកវិញនៅក្នុងវីដេអូនេះគឺខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៅក្នុងការរក្សាទុក file word ទៅជា file PDF ដោយកំណត់ទៅលើទំព័រណាមួយដែលយើងចង់បានអរគុណច្រើនដល់អ្នកគ្នាសម្រាប់ការតាមដានទស្សនាវីដេអូគន្លឹះខ្លីៗរបស់សាលា Master IT ជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ